ាំបងញ៉ងមកសាយូរដល់ហើយនេះឥឡូវឈឺក្បាលទៀតអូយមកឡើងខោចុំអាណាគេមិនលោមកសម្លាប់ហ្មងអូអីហេវអូអូចាប់ហើយចុំសិអាណាគេយកគ្រប់មកចោលនេះហេសម្លាប់ហេអីស្អីនេះកុំវេអេត្រមកហេសោមណាស់នាងអើយឡាឡើងមូតលមូតលអើយជិះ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 អើយកាច់ចាហេហេខ្លួនឯងជាប្រុសយកឯងទៅកាន់ចឹងណែអាណាប្រកាច់ទៅស្អាតហ៎នេះអីអូស្អាតហ៎ឯងទៅតាគ្រាស្លាប់ឯងទៅចាប់ហែកហេមកហើយហេកែស្អីអត់មួយអរណាហេជួយមើលគ្នាយើងជួយអូនអញជួយមិនកើអញអត់គ្រាខោបាត់ហើយដល់ខ្លួនណាដល់ខ្លួនឡើងអេអូនអេអូនដល់ខ្លួនខំកែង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 បោតហ៎ខំកែងឯងខំកែងឯងខំគូតយ៉ាធ្វើខ្ចោកបាត់ហេបោតលើកវិញលើកវិញលើកវិញហេបាយប្រុសទៅវាយគូតស្អីឈួតហ្នឹងវ៉េជើងហ៎វ៉េហេនេះនេះហើយលើកជើងពីយោឡើងមើលក្រឡាខ្លួនដៃឲ្យធ្លុកក្រហមអូនហេហេនេះអូនម៉ោនក្មួយអាម៉ោនហេអីតិចជាប់ទៀតជួយជួយជួយអេតែប្រេតតែប្រេតសិនប្រេតសិនគេធ្វើបើឡាចឹងបើមាត់វាមិនដែរអេបើមាត់អាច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 បាត់ហេអាចបាត់ហេអាចបាត់អញបើអញឡាបើមាត់អាចបើកែធ្វើសិនទុកអញបើមិនអឡាឲ្យបើមាត់អញបើកែណែម៉ោនបើហេហេលឹងលឹងខ្លះកូនបណាកូនព្រៃស្អាតបាត់កូនគេដាក់ធូរធៀនមិនគូគេដាក់អត់នេះម៉ោនណាជួយរឹកគេជួយហេអើយអូនឯងម៉ោនម៉ោនកុំបើកុំបើអូយបាត់អស់វាបាត់អូនអូនហេពួកកំសាពួកកំសាចាំលោកញោមឯងពួកកំសាបងញោមមកពួកចាំលោកគាត់មកចំអុយអុយអូយបងញោមវាយពួកវាបងញោមមកចាំឯងនៅសាលើពួកវាចាំលោកញោមអេអមមកជួយតើពួកកំសាថោកគ្នាមិនណាគេជួយគេស្លៀកសរងហើយអត់ទេអូយអស់លេងញោមអត់ទេខ្ញុំបើកប្រចាំទេអូយស្លៀកសរងហេចៃអូយអត់កើតទេមកចៃអីហេអញអត់ដឹងឯងហងនេះអាមួយណាអេមកអាចតរអ្នកខោអញ3នាក់3នាក់នឹងអញមកអញមកទាន់ណានៅ2ស្រាប់ណា1អីមកពីផ្ទះទេអានេះចឹងស្រាប់ទេបាអីពិតជាអត់បានមកលោកប្អូនអញមែនហើយស្រាប់អត់ទេមីងខ្ញុំនេះស្រាប់នេះខ្ទើយស៊ីទេណែស្រាប់សពតចេញសិនបាស្រាប់សពតចេញនៅមានខោបានឯថាអត់ទាន់មកលោកទេអត់ទេហើយស្រាប់សពតភ្លាមមកសាយមើលអញស្រាប់អីបើអញខ្ទើយស៊ីហ្នឹងខោដល់ក្រោយអត់បានបាយទេអញជឿអី3នាក់3នាក់អូថ្ងៃក្រោយចាំមើលអាចាំមើលហើយចាំមើលអាចទៅនេះធ្វើគុណបានតោះពួកនេះថោកទៀតណាចុំចុំលោកស្រីកដាវៀលវៃបាញ់បើហៅអញមកណាអញមិនថាទេចុំថោកទៀតណាស់វៃអើយមានសំឡងឯងខ្ញុំជួយបានដឹងខ្លួនវិញអញនឹងចេះអោកដារឡានចេះងប់អាណាធ្វើបន់បានតោះអាមកថាដល់តែជួយខុសចឹងមិនអញលោបបាត់ទេថ្ងៃក្រោយឲ្យមានរឿងអីងប់ប៉ុណ្ណាក៏ដែរខ្ញុំជួយចុំទេទេអឯងមកមកមកឯងឃើញនេះចាំមកយល់ច្រឡំហ្នឹងច្រឡំអីបើខ្ទើយស៊ីហើយឯងអ
សបាយអស់ទាស់ហ្មងអាយ៉ាកេនច្បើរង្វាន់យ៉ាក់កាចៅឆ្នាំហ្នឹងដឹងយកកេនច្បើពេញដំហឹងហើយនៅភូមិខ្ញុំត្រូវរង្វាន់ឡានមួយហើយឥឡូវកាចៅលើកហ្នឹងយករង្វាន់កេនច្បើឲ្យបានមហារង្វាន់យ៉ាក់តែនិយាយមិនអួតឃើញតែចំណាស់ហ្នឹងទេណាមិនផ្លុំផេះអត់ហុយណាគ្រោះនៅប៉ើងផិលពីដើមមកមិនអួតនេះគ្រូអេពូថងសាក់មកជើងនិយាយពីខ្មងនេះអូនកំចង់លោនេះតបងប្រពន្ធក៏ផុនដៃសាក់យោវាយខ្មងម៉ាក់ម៉ាក់ម៉ាំងនេះបាក់ខ្ទេចបាក់ខ្ទេចជើងចឹងបានថាផ្ដាំតកូនតចៅកុំយោតបងវាយខ្មងឈឺអាក្រក់ណាស់តែបងនិយាយរឿងកំឡាំងដំរី3វាយតាមដៃបាក់ឆ្អឹងយានីតាចំណាស់ហ្នឹងក៏ដោយឡានចាប់ដោះភិលលើនោះឲ្យតាខឹងមួយណាមួយអតាក់ស៊ីជន់លួនវាយជាមួយអាផ្លយតាគីអៅឲ្យតាឃើញមុខតាក់ស៊ីអូលូនអត់ហ៊ានមកចិត្តទេអត់ហ៊ានមកចិត្តទេអង្គរៈគេអត់ឲ្យខ្ញុំចូលចិត្តមិនអួតខ្លួនឯងឡាចឹងបានថាឥឡូវទៅណាមកណាដើរលេងសៀមរាបគឺសបាយលោកដៃក្តាច់ញ៉ែកប៉ែគូតបងអេអេអេបងជួយឡើងជ្រះឆ្អេះចុំមើលគ្រូឆ្អេះមើលគេធ្វើអេអេអាប្រកាច់អេអញកំប៉ះគេដៀលងាប់ទៀតឡើយយើងងាប់ពូចៃទៀតឡើយហើយអត់ទេអញក៏មកមើលតែអញមានតែក្បែរទេខ្លាចថាអញមលោបទៀតអីចេះទេណាចេះទេណាស្ដាយដែរស្ដាយដែរឡើយអេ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 កុំចូលចិត្តកុំចូលចិត្តចូលចិត្តជេរយើងគេឡើយមានថាមលោបមានអីទៅហេកុំទៅពីលើខ្យល់ឲ្យមកប្រក្រមខ្យល់ណែ
អ្នកនេះគេធំខ្លាំងហើយហើយជួយពីក្រោយគេថាឯងមិនលោកគេទេឡាសូមជូនមៀងផលចំពោះទៅដល់មេតាបៃតាគុំគ្រូឧបជាវាចាគុណងារតេកាយកខ្មោចគាត់ទៅផងហេធ្វើទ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 េកុំជួយកុំប៉ះជួយដាក់ហ៊ានតែជួយឲ្យគេមើលហេជួយដូចមិនខំហេកុំជួយកុំជួយចិត្ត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 កុំចោលចិត្តឲ្យសោះងាប់ចាឡាចុះអីមើលទៅល្អមើលណាអឺទៅមើលល្អមើលណាប៉ាណែពួកឯងបែរអ្នកធ្វើឲ្យខ្ញុំហ៎អត់បានប៉ះទេអត់បានប៉ះទេមិនអញ្ចឹងហ៎ព្រះប្រាចឹងហ៎មិនខឹងគាត់ចាប់ឲ្យកូនណាំធ្វើបាបចាស់អញ្ចឹងហ៎មានធ្វើបាបទេអត់ធ្វើបាបទេឲ្យខ្ញុំគ្មានតែធ្វើទេហ៎ណាគេប៉ះអីដួលទៅមិនដឹងទេមិនក៏ប្រផ្លាចឹងខឹងចាស់ទៅកំដៅហ៎អ្នកឯងមិនក៏អញ្ចឹងហ៎អ្នកឯងក៏វិជ្ជាថោកហ៎ហ៎មកពីខាងណាធម្មតាឃើញគាត់ដួលចឹងយើងអាចជាក្មេងចឹងលើគាត់ជួយគាត់ទៅអាចជួយមុនបរោះគេថាញ់លោកបរោះគេថាញ់លោកតានឹងទៅបើទៅហើយខ្លួនឯងទៅប្រើតែលោកកោអត់ជឹងវាចិត្តអានេះទៅលោកហើយគេលោកហើយហេនេះមុនហ្នឹងខ្ញុំក៏ប្រុសលោកដែរមនុស្សអីមនុស្សអត់ចិត្តអត់ខ្លាមចេះគុំសុំឲ្យតាសាក់ក៏មិនចេះជួយគ្នាដែរអត់ជឹងឆ្កែទៀតខលរហូតឆ្កែទៀតអូយខលហាមិញឯងហ្នឹងក៏អត់ដែរមកជេរឆ្កែប៉ោចប៉ោចមិញឯងមកថាយើងឆ្កែហ៎យកទៀងឯងថាប្រអងក៏អត់ខ្ញុំជួយទៅខ្លាច់បាត់កវលក្បាត់ជិនបាត់តែកស្អីគេទៅខ្ញុំរឿងតែឃើញជួយបានបងណាញ៉ែឲ្យមកឲ្យចាំមកឲ្យបើឪបើឆ្លាច់ឪមែនមិនជួយឪលើឈោះគ្នាមួយឆ្កែចង់ថាអ្នកឯងនឹងឃើញខ្ញុំអ្នកឯងឃើញគាត់មុនខ្ញុំមិនក៏អ្នកឯងមិនជួយចឹងគាត់គាត់ដល់ពេលជួយមិញតែកុំនិយាយលើកទៅឲ្យតន់អសទាំងហោមនោះនៅឈ្លោះជាមួយប្រសាទឯទៀតឆ្កែងាប់ហើយហើយក៏អត់ពួយស្បើម៉ាអេមិញមិញជើខាងមិញណាណ៎ស៊ីអាណាអើប្រពន្ធខុសទាំងស្រុងមកនេះនេះខុសទាំងស្រុងដាច់ភ្លើងក៏ត្រូវដែរនិយាយចេញមកឆ្លើយឆ្លើយឆ្លើយណែកម្ដៅយូពេកខ្យល់ប៉ៃប៉ៃស្រុងណែប្រាប់បានអ្នកសៀមរៀងមកគេចល្អណាស់មិនដូចឯងនឹងអត់ខ្លាមអត់ប្រមាទទេចុះខ្ញុំអ្នកស្វាយរៀងតើនោះសោកដល់សោកអាសោកយកអត់ជួយអីដូចឆ្លោះគ្នាមួយគេអីអើយអត់រត់ខោទៀតអត់រត់ខោអេអត់តែកំដៅកំដៅអីគេអូហេអើអើអញកាត់អីអើឈប់ឈប់បាយពាត់កូនដែរហើយឲ្យដាក់អុយឆ្លើមទៀតមកកាយនេះខ្ជូតដាក់គេទៀតអើអាអើអើអស្រួលខ្លួនតោះតប៉ែតអើតប៉ែតអើឯងមកដើរមកជួបមនុស្សចង្រៃសួយណានេះទៅអញសួយវិញថាឃើញហើយមិនចេះជួយចាស់ជួយខ្លាចខោអញ្ចឹងនេះឯងមានខ្លួនអីហ៎មានខ្លួនទេធ្លាប់ម្ដងជួយគេគេស្អីឲ្យទៅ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 អើឯងកុំជ្រោះមួយគេយកទៅពេលអត់ច្បាស់ហ្មងឃើញចាស់ឃើញឯងចេះជួយធ្វើអីខុសធ្វើអីខុសអើខុសអីខុសអាជួយក៏អាខុសអាមិនជួយក៏ខុសធ្វើអីខុសធ្វើអីខុសគប់ចាប់លោកខ្លួនមកឯងធ្វើខុសមកព្រៃឯងធ្វើបិទភ្នែកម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 កអាឆ្លើយអ
អញឲ្យអញអាយតាកាប់ថ្ងៃទៅអាណាគប់អីមិនជួយអីក៏យ៉ាងនេះលោកអីសបោប្រេះណែបើថាមិនមកយកអញទៅគុកមកទៅហេកុំអាចចុះឥឡូវយើងគិតគ្នាសិនជួយឬក៏មិនជួយអូយបាច់ទេបាច់ទេបាច់ទេអញលែងឲ្យមិនហីមិនជួយគេថាយើងអត់កម្រិតដូចមិនទៀតហេមិនថាកម្រិតទេថាទៅតែឆ្កែនោះសំខាន់អាខុសអីក៏បានជួយគេដែរឯងមិនឡើយឡើយមិនមិនមិនឥឡូវអញនឹកអញនឹកឃើញនឹកឃើញហើយណាចៃយើងជួយប៉ុន្តែយើង live វីដេអូអត់ឃើញផតាំងអេថតថតថតអញថតអញថតឯងជួយថតថតអញជួយថតអញជួយថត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 លេខកូនមកលេខកូនមកឯងបើកចុះបើកឡើងចំរឿងអាមេរិកកាំងហើយឯងដាក់ថាថ្ងៃនឹងចាំបានជួយមនុស្សត្រឡប់អានេះចាំបើកមើលវ៉ានេះអាចប្រើ iPhone មែនអញល្ងងមែនអញ្ចឹងយករស់ដែរហ៎នេះកាមេរ៉ាលើហើយអានឹងថតស្លឹកតានេះថតច្បាស់ថតច្បាស់ច្បាស់ចាប់អារម្មណ៍អញសិនចាប់អារម្មណ៍សិនដើម្បីអីពុកម៉ែបងប្អូនតាក់ទៀតអារម្មណ៍អកូនជំរាបសួរបងប្អូនមកប្រាប់បងស្រីដែលពេញនិយមលេងសង្គម Facebook អញផងអញផងជុំអញសិនអញនៅពេញនិយមដាច់ខ្សោគាត់បាត់ហើយបាត់ហើយនេះបាទថ្ងៃនេះខ្ញុំសួស្តីសួស្តីនេះគឺជាជនដែលបានមិនដឹងស្លាប់មិនដឹងងាប់ទេខ្ញុំមកជួបទៅខាងបងប្អូនមើលនេះដៃរបស់ខ្ញុំបើអត់មានលាក់លុយអីទេបាទច្រឡំលេងសៀកបាទឲ្យចុះគៀតតិចមើលពុះពុះហេជាប់ជាប់ជាប់ចេះជាប់ហេជាប់មុខជាប់មុខនេះជាប់មុខជាប់មុខពុះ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 ទៅពុះអើអើដល់ខ្លួនខ្លួនជិះជិះជិះផងជិះផងពុកម៉ែបងប្រុសបងស្រីបាទពុះពុះពុះខាងខាងនោះគេប៉ងមើលយើងហើយថៃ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 ឲ្យតល់ឲ្យតល់អរគុណអរគុណអូយល្អមែនជួយល្អតាអរគុណអរគុណអរគុណអូសុំសុំរាប់អានទៅពុកម៉ែមកអឺអរគុណបងឲ្យមានអីបញ្ញុំដាក់ជួយតែមនុស្សដាក់ជួយតែព្រឺទេនេះពុកម៉ាខ្ញុំពុកម៉ាងាប់រស់បាទមានជីវិតដោយសារបងជួយនឹងទៅពុកម៉ាក់មកទៅពុកម៉ាក់មកពុកម៉ាក់ទៅចឹងចាប់ពីខែនេះទៅទៅមានអីអត់ស៊ីអីគ្នាអត់ស៊ីមានស៊ីមួយគ្នាណ៎ឯងបងឯងបងប្រុសបងស្រីធ្វើយ៉ាងស្អីជាមួយគ្នាអញដេកគុកគុកអស់គ្នាគុកអស់គ្នាងាប់ងាប់គ្នារស់រស់អស់គ្នាឡោឡោនេះបួនអ្នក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 គ្នាយើងគឺថាជីបងប្អូនរាប់បានជីបងប្អូនគ្នាបាទចាប់ចាប់ចុះចាប់ចាប់ដែរហេយហេយហេយទៅទៅចាំចៅទៅជួយចៅចៅណាណាហេចាំមកដល់ទេចាំមកដល់ទេអត់ដល់ទេចាំមកដល់ទេចៅចៅមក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 ចៅពីណាចៅអញអញមកដល់ទេអញមកដល់ហាអញចៅហេឡាយអីបលិសចាប់អានេះឡាយបលិសចាប់អញចៅជុំអីសំកណិតគ្នាលួចអត់ដល់ទេខ្ញុំឃើញស្លាប់ខ្ញុំមកជួយទៅអានេះអញលួចអីវ៉ាន់គេមកវល់មុខឌូឡាយជួយអានមិនអូអុយចាំអាពុកម៉ាហេពុកម៉ាទេអូយអូយអរគុណហើយអរគុណដែលបានជួយចាប់ចៅណាអត់បានជួយទេបើយករត់ទៅប្រាក់យកទៅនេះជួយច្បាស់កន្លែងជួយជួយអត់ជួយទេអាចជួយតែកំទើស្គាល់អាចមើលពូម៉ាក់សាបើទេពូម៉ាក់ទេសាបើពូម៉ាក់ក្បាលហ្នឹងអាពូម៉ាក់ហាឥឡូវណេះមកណាច់ប្អូនជួយជួយចាប់ចៅឲ្យបលិសណាឥឡូវឥឡូវខ្ញុំឲ្យឲ្យឲ្យរង្វាន់បាទអឺអរគុណពូតាពុតចង់បានយកចង់ឃើញមកចៅយកទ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 ៅនេះទ្របហែងទ្របហែងអាចៅអីពូគាត់ខ្ញុំមិនដឹងទេនេះខ្ញុំស្មានថាជួយជួយអត់ដឹងចៅណាណែបានរង្វាន់ខ្ញុំឲ្យរង្វាន់ចង់បានអីបានអីបានអីវិញបានអីវិញឥឡូវបាយសុំតាពា5កេះបានហើយអូខ្ញុំឲ្យ5កេះអីបាញ់5កេះ5កេះណាអរគុណពូអរគុណសុំសុំកែសបកសុំកែសបកសុំសុំសុំកែសបកកែសបកកែសបកក៏លោកបានត្រូវរង្វាន់ហ្នឹងរង្វាន់ឡានរង្វាន់ម៉ូតូតោរង្វាន់លុយតាមើលឡាអូតើលេងប្រទេសគេទៀតណាអូលោកយ៉ាងឆ្ងាញ់ទៀតឆ្ងាញ់លោកទៀតអឺអូត្រូវរង្វាន់សាក់ធំធំឡានម៉ូតូលុយ100,000អូអត់ទាស់ហ្មងអញ្ចឹងយកពាក់ព័ន្ធអីអត់ពាក់ព័ន្ធអីខ្ញុំឲ្យរង្វាន់ណាមែនទូសាប់ឲ្យវិញ
ណាអរគុណណាថ្ងៃក្រោយសហការជាមួយបលិសទៀតល្អណាមិញមិញខ្មោចឲ្យទេមិញនោះឥឡូវចេះទៅរត់អង្គនេះពូម៉ាក់មកទៅពូម៉ាក់អើពូម៉ាក់អើបាទអរគុណចាស់បាទរឿងកំ្លែងក្លីបាទសូមខន្តីបិទោសរកមកឆ្កងសូមជូនពរពុកម៉ែបងប្អូនបាទសុខសប្បាយទាំងអស់គ្នាក្នុងកាត់ឆ្នាំថ្មីបាទគុណច្រើនបាទសូមសួរតាជួយនៅក្រុមកំ្លែងអរខ្លាំងដល់អ្នកទាំងអស់គ្នាបួ